មើលប៉ាកូនគេបងប្អូនមើលប៉ាកូនគេនេះចុំហើយនោះមើលឡានគេនៅក្នុងពោះដឹងញ៉ាំអីទេញ៉ាំតែក្រូចឆ្មាមួយថ្ងៃ4 5ផ្លែដល់ពេលចេញមកដូចញ៉ាំក្តាមចាអត់លពឹសទិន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 មុំមកតែបាន10ខែកន្លះឯងបងប្អូនមកមកអើអាចចាក់ជីងជីងនិញនិញកូននិញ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 កូននិញនិញបាក់ឡាននេះញ៉ាំតនឹងកោមួយថ្ងៃដេកលក់ឥឡូវភ្ញាក់វិញដល់ម៉ោងកោនេះអត់ឈប់កោអូសាយគេដេកលក់បានមួយម៉ោងជាង